xin vâng xong chỉ số đã phải mà từng ngọc nia để tay tay dùng đây nơi bản tin của Facebook có đôi chỉ nè để tam đang control nơi page xin vâng to tam đó chả ngày ní nhưng không khét cái sản phẩm mây chả mây fly trên rõ đó để xa tờ ngày ní đang chụp chỉ một năng lượng hút để mình tuần này tí chia trending khán giả thân to tam đó bảo cầm hôn Thailand business partner chả ok chẳng ngày nâng trong đang thay lượng hút còn mình bảo bị sao x có đôi chỉ mình x trong chạy để đó phải mà từng ngọc nia cái chụp chỉ một năng lượng của từng ngọc nia xếp số bạn ở con đó cái nhà khai đá nhưng bác chúng mình hú chia training khán giả thânในក្នុងក្រុមហ៊ុន Asianberg ហើយថ្ងៃនេះខ្ញុំមាន topic មួយអាចថាលើកជា training course ចឹងណាជូនដល់បងដែលគាត់ធ្វើការនៅតាមក្រុមហ៊ុនផ្សេងៗគាត់ចង់បង្កើន skill របស់ខ្លួនឯងនៅក្នុង training course មួយហ្នឹងអញ្ចឹង training course របស់ខ្ញុំដែលលើកមកនិយាយនេះគឺជា training course ពាក់ព័ន្ធជាមួយនឹង Advanced Microsoft Excel អញ្ចឹងយើងអាចរៀនបន្ថែមក៏ដូចជាបងគាត់ចង់ដឹងទៅលើ skill ទាំងអស់ហ្នឹងបន្ថែមទៀតចាសម្រាប់ training course ហ្នឹងមានអត្ថន័យបែបណាដែរលោកគ្រូព្រោះដោយសារតែតែខ្លះគាត់អត់តន់ជ្រាបច្បាស់ថាមានអត្ថន័យបែបណាអញ្ចឹងសូមបញ្យល់បន្តិចណាអូខេបាទអរគុណដល់កញ្ញា Khat ពាក់ព័ន្ធជាមួយនឹង training course យើងអាចនិយាយបានថាបងដែលគាត់ធ្វើការនៅតាមក្រុមហ៊ុនអញ្ចឹងណាគាត់អាចធ្លាប់បានរៀនទៅលើ training ផ្សេងក៏ដូចជាវគ្គផ្សេងហើយប៉ុន្តែគាត់អាចចូលរួមជាមួយនឹង training course បន្ថែមទៀតដើម្បីគាត់អាចថាបង្កើន skill របស់គាត់ក៏ដូចជារំលឹកនៅ skill របស់គាត់បន្ថែមទៀតដូចថាគាត់ធ្លាប់បានរៀនហើយប៉ុន្តែគាត់ភ្លេចនៅចំណុចទូចឬក៏ចំណុចណាខ្លះអញ្ចឹង training course មួយហ្នឹងគឺយើងអាចលើកឡើងបន្ថែមទៀតដើម្បីឲ្យគាត់បានជ្រាបច្បាស់បន្ថែមទៅលើ skill នីមួយៗអញ្ចឹងណាចាអូខេអញ្ចឹងសម្រាប់ training course ហ្នឹងយើងធ្វើឡើងសម្រាប់ទៅលើអ្នកណាខ្លះដែរចាបាទចំពោះ training course មួយហ្នឹងគឺយើងធ្វើឡើងផ្ដោតសំខាន់ទៅលើខាង finance ក៏ដូចជាខាង account ប៉ុន្តែមិនមែនត្រឹមតែ finance និង account គាត់អាចចូលរួមទេអាច HR ឬក៏បុគ្គលិកនៅក្នុងក្រុមហ៊ុននឹងផ្ទាល់គាត់ប្រើប្រាស់ Excel អញ្ចឹងណាអញ្ចឹងក៏គាត់អាចចូលរួមបានដូចគ្នាមិនថា level ណាគាត់អាចយល់ដឹងថាអូខេ Excel គាត់មាន function អីខ្លះគាត់មាន skill អីខ្លះដែលគាត់ត្រូវ improve ខ្លួនឯងអញ្ចឹងណាអូខេចាអញ្ចឹងត្រឡប់មកវិញខ្ញុំសូមសួរពី benefit បន្តិចណា benefit នៃ training course ហ្នឹងតើយើងឲ្យចាំថាអត្ថប្រយោជន៍របស់វាណាទៅផ្ដោតសំខាន់ទៅលើអ្វីដែរពាក់ព័ន្ធជាមួយនឹង training course មួយហ្នឹងគឺយើងលើកទៅលើ Advanced Microsoft Excel អញ្ចឹង benefit របស់ Advanced Microsoft Excel គឺមានដូចនៅក្នុងចំណុចទូចៗរបស់ Excel អញ្ចឹងវាមាន function ទៅលើ IS macros ក៏ដូចជា data function អីផ្សេងជាដើមនៅក្នុង Microsoft Excel អញ្ចឹងណាអញ្ចឹងបងដែលគាត់ចង់ចូលរួមគាត់អាចរៀនបន្ថែមថាអូខេ function មួយហ្នឹងប្រើប្រាស់ទៅលើអី function មួយហ្នឹងប្រើប្រាស់ទៅលើផ្នែកមួយណាអញ្ចឹងណាអញ្ចឹងដូចជា function IF គាត់អាចថាគាត់បានយល់ដឹងថា IF គាត់និយាយពីអី function macro គាត់និយាយពីអីអញ្ចឹងបើសិនជាបងគាត់ចង់យល់ដឹងច្បាស់បន្ថែមទៀតគាត់អាចចូលរួមវគ្គខុសមួយហ្នឹងដើម្បីកាន់តែច្បាស់បន្ថែមទៀតអញ្ចឹងណាចានិយាយទៅគឺល្អមែនតើ benefit ទាំងអស់ហ្នឹងល្អសម្រាប់បុគ្គលិកគ្រប់ស្រទាប់វណ្ណៈណាគ្រប់ស្រទាប់ទូនាទីហើយជាពិសេសគឺដើម្បីផ្ដល់ benefit ជូនទៅដល់ក្រុមហ៊ុនផ្ទាល់ដើម្បីឲ្យមានភាពរីកចម្រើនទាំងអស់គ្នាចាទៅគឺវគ្គហ្នឹងពិសេសមែនតើហើយមួយវិញទៀតចង់សួរអំពីពេលវេលាថ្ងៃដែលយើងចូលរួមតើយើងគ្រប់ឡើងនៅថ្ងៃណាហ្នឹងបាទពាក់ព័ន្ធជាមួយនឹង training course មួយហ្នឹងគឺពួកយើងនឹងធ្វើឡើងនៅថ្ងៃទី13 14ខែកញ្ញាខាងមុខនេះឯងហើយបើសិនជាបងគាត់ចង់ចូលរួមបងអាចតំណតំណមកកាន់ខាងពួកខ្ញុំផ្ទាល់ដែរបងអាចតំណតំណមកកាន់លេខទូរស័ព្ទ012 846 222និងមួយខ្សែទៀត069 900 774ចាគេមួយវិញទៀតខ្ញុំសុំសួរទៅលើទីតាំងណាទីតាំងវិញគឺនៅកន្លែងណាដែរឬក៏ទីតាំងមានលក្ខណៈបែបណាដែរបាទពាក់ព័ន្ធជាមួយនឹងទីតាំងផងដែរពួកខ្ញុំនឹងជ្រើសរើសយកទីតាំងណាដែលល្អក៏ដូចជានៅក្នុងស្ថានភាពណាដែលផាសុខភាពជា training course មួយដែលធ្វើឲ្យបងដែលគាត់ចូលរួមមានអារម្មណ៍ក្នុងការរៀនសូត្រក៏ដូចជាចាប់យកចំណេះដឹងឬក៏ skill ផ្សេងៗដើម្បីឲ្យគាត់កាន់តែច្បាស់បន្ថែមទៀតចឹងណាហើយពួកការជ្រើសរើសទីតាំងរបស់ពួកខ្ញុំគឺធ្វើឲ្យបងទាំងអស់គិតថាគុណភាពរបស់ស្ថានភាពក៏ដូចជាផាសុខភាពសម្រាប់ខ្លួនគាត់ផងដែរចាអូខេអញ្ចឹងត្រឡប់មកវិញអ្នកទាំងអស់គ្នាអាចដែលចង់សិក្សាបន្ថែមពី training course ដើម្បីយើងយកទៅអភិវឌ្ឍក្រុមហ៊ុនរបស់យើងយកទៅធ្វើឲ្យក្រុមហ៊ុនរបស់យើងមានភាពរីកចម្រើនអញ្ចឹងណាចាអាចចូលសិក្សាជាមួយនឹងវគ្គហ្នឹងបានព្រោះមានរយៈពេលច្រើនណាស់នៅ2ថ្ងៃចាជាទូទៅគឺ training course យើងធ្វើទៅលើតែមួយថ្ងៃតែម្ដងនេះគឺយើងធ្វើរហូតដល់ទៅ2ថ្ងៃទៅគឺយើងទទួលបាន benefit ច្រើនមែនតើ
hay trẻ mình ấy chẳng bật haiបាទពាក់ព័ន្ធខ្ញុំចង់បន្ថែមតិចដែរពាក់ព័ន្ធជាមួយនឹង training course មួយហ្នឹងtraining course របស់ពួកយើងគឺធ្វើឡើង2ថ្ងៃអញ្ចឹងបងដែលគាត់ចង់ចូលរួមគាត់អាចមានពេលក្នុងការសាកសួរទៅដល់ trainer របស់ពួកយើងក៏ដូចជាអនុវត្តផ្ទាល់នៅក្នុងថ្ងៃដែល training ផងដែរអញ្ចឹងណាអញ្ចឹងពួកគាត់អាចរៀនបានច្រើនមែនទែនទៅលើ function ទាំងអស់ក៏ដូចជាជំនាញផ្សេងដែលលោកគ្រូ trainer គាត់បានផ្ដល់ឲ្យបន្ថែមទៀតអញ្ចឹងណាចាអរគុណច្រើនសម្រាប់លោកគ្រូថ្ងៃនេះចាហើយសម្រាប់អ្នកដែលគាត់ចង់ចូលរួមអញ្ចឹងគឺអាចតាក់ទងមកតាមលេខទូរស័ព្ទដែលលោកគ្រូបានប្រកាសបាញ់មិញហើយជាមួយនឹង email ដែលយើងទុកនៅខាងលើនៃវីដេអូហ្នឹងហើយចានិយាយទៅគឺឱកាសល្អកុំឲ្យរំលងផុតណាចាអូខេអរគុណច្រើនពី Asian World សូមអរគុណសូម